អឺសួស្តីជំនាញតើអញសុខសប្បាយអត់វិញអឺហើយអញធ្វើការយ៉ាងម៉េចដែរអឺគ្នាសុខសប្បាយទេជាតាអើយហើយកន្លែងការងារយើងក៏មានអីដែរការងារគឺល្អហើយអើមិនចេះចឹងណាឯងនេះបានត្រួតផលិតផលខ្មែរណាអឺខ្ញុំបានទៅស្មូកាក់សាហើយហើយគឺថាអត់ទេអត់ទៅគឺសត្វទៅវាអត់ខ្លាំងដែរខ្មែរយើងក៏មិនអត់ទេអ្នកណាគឺខ្មែរយើងធ្វើមិនបានអឺជាតាឥឡូវគ្នាទៅនៅអង្គខ្មែរយើងមកហូបហើយគឺជាអង្គផ្កាកវ៉ាន់នៅក្រុមហ៊ុន SP ខ្ញុំទៅទិញនៅទីនោះយកមកហូបខ្ញុំមិនទិញនៅទីផ្សារទេពីព្រោះនៅទីផ្សារឥឡូវគឺមានអង្គនាំចូលពីប្រទេសផ្សេងផ្សេងអញ្ចឹងខ្ញុំមិនទុកចិត្តទេអឺពិតជាល្អណាស់ចឹងខ្មែរយើងធ្វើបានតែចាស់អឺចាស់ចាស់អឺអឺសង្សារអីនេះអឺយើងគ្មានសង្សារទេទេលើលោកនេះគ្មានមនុស្សប្រុសណាដែលស្មោះទេម្ល៉េះហើយយើងមិនបាច់ស្រឡាញ់អ្នកណាទេស្រឡាញ់ខ្លួនឯងចាស់ចាស់លើគ្មានអធិប្បាយណាដែលល្អសម្រាប់យើងទេវាស្រឡាញ់យើងដើម្បីតែមើលផលប្រយោជន៍តែប៉ុណ្ណោះហើយរាល់ថ្ងៃយើងមានអ្វីខ្លះគ្មានអ្វីសោះធ្វើការមួយខែទៅមួយខែគ្មានសល់លុយហើយកុំយកវាវាមិនស្រឡាញ់យើងស្មោះទេអូខ្ញុំខ្ញុំចាំណាតែមិនថាស្រឡាញ់តែតែអើយយូរទៅធ្វើរបស់ការងារច្រើនពេកហើយក៏ស្រឡាញ់អើស្រឡាញ់តាមយើងតាមម្ដងតែចឹងអារម្មណ៍ថាធំហើយសង្ស័យទៅបានថាខ្វះអីទៅចឹងខ្ញុំយកចិត្តយើងអីទៅតែចឹងបានទៅយ៉ាងណាហើយដាក់គ្នាទៅចឹងអារម្មណ៍ថាគេកំពុងតែធ្វើឆ្ងាយទៅចឹងអឺមិត្តភក្តិមនុស្សបែបហ្នឹងណាកុំទៅចិត្តអីល្អជាងយូរយូរនឹងឃើញឆ្ងាយទៅខ្លួនឯងហើយពួកយើងក៏មិនបាច់ឈឺចិត្តឈឺបេះដូងអីទៅទៀតឯងព្យាយាមនៅឆ្ងាយពីពួកគេទៅវាល្អជាងកុំឲ្យថ្ងៃទៅមុខណាបេះដូងយើងខ្ទេចខ្ទាំខ្ញុំនឹងតាសភាពការមិនស្រួលណាខ្ញុំមិនខ្វល់ទេខ្ញុំត្រូវដើរចេញខ្ញុំមិនឲ្យបន្តិចទៅខ្ញុំនឹងឈឺចាប់អឺខ្ញុំក៏ឈឺចាប់ដែរអឺស្រាំជាអីហាមកធ្វើតែអំបានឆាប់សូមផ្សាយសារសូមអឺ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 អត់ទៅអើមកធ្វើក៏មិនមកអញ្ចឹងដែរចូលផ្សាយសារទៅប្រទេសណាយកទៅបាត់នឹងតាមតាមសារយើងខ្ញុំចឹងមកហើយគឺឆ្ងាយពួកគេឲ្យដឹងថាអត់ពួកគេយើងអត់សុខអឺល្អណាស់ពួកម៉ាគិតអញ្ចឹងបានល្អកុំទៅត្រូវនឹងពួកវាគិតអញ្ចឹងខ្ញុំគ្រប់គ្រងឯង